โอเคខ្ញុំបានចោះមកដល់ក្រោមហើយហើយនេះគឺជាកម្មចដាដែលយើងឡើងទៅខាងលើស្ដីអ្នកទាំងអស់គ្នាសាយថ្មីចឹងឥឡូវនេះគឺខ្ញុំបានមកដល់នៅលើភ្នំតាប៉ដេហើយភ្នំនេះគឺការបិទតូចខ្ញុំធ្លាប់បាននិយាយប្លុកខ្ញុំមុនចឹងការបិទតូចខ្ញុំអាសាមកលេងនៅលើភ្នំនេះណាពេលបន់ទានតែឥឡូវគឺអត់ស្អាតបានមកលេងទេហើយវានេះក៏ចាស់ហើយដែរចឹងវានេះយូរហើយហើយនៅខាងនោះមានប្រភ្លើងធំហើយប្រាងធំនៅខាងក្រោយខ្ញុំនេះគឺគេតើបែសាងសង់ទេសាងសង់យូរដែរតែមុនអាចមានផ្លូវឡើងទៅខាងនោះបានទេហើយនៅខាងនោះគឺជាផ្កាក្រឡោហើយនេះគឺខាងស្រុកខ្ញុំហ្នឹងប្រដាប្រាច់ខ្ញុំថាប្តីទៅខាងនោះហើយនៅខាងនោះឡើងទៅអ្នកទាំងឡាយទីទៀតខ្ញុំនឹងបោះដ្រូនបោះដ្រូនមើលទេសភាពនៅលើភ្នំនេះហើយបន្តមកចាំយើងចេញពីនេះហើយខ្ញុំនាំចូលនាំអ្នកនាងចូលទៅក្នុងពហិយបានមើលតិចបាទបារូចម្លាក់រូបគេគូនៅលើជាងគឺគេបង្ហាញពីរឿងតាជីជុបាទរឿងអមិត្តធីតាហ្នឹងរឿងបិតយតខ្ញុំស្គាល់គឺរឿងហ្នឹងឯងនេះគឺបង្ហាញពីការលំលន់របស់តាជីជុបាទនៅខាងក្នុងគឺសភាពព្រះវិហារគឺមានការទ្រង់ទ្រង់បាទភាសាតានៅក្នុងបរិវេណវត្តគឺមានកន្លែងដែលអាចលេងច្រើនអញ្ចឹងក៏ធានាសើមកនៅកាំងខាងលើនេះដែរហើយបើចដានៅខាងនោះហើយអត់មានចដាឡើងពីខាងក្រោយនេះទេមានតែក្នុងតាវេនវត្តអញ្ចឹងវត្តនេះគឺស្ថិតនៅស្រុកកោះកឡោហើយឈ្មោះវត្តឈ្មោះភ្នំនេះហ្មងគឺភ្នំតាប្តីហើយវត្តក៏វត្តតាប្តីដែរបាទបានចោះមកដល់ក្រោមហើយហើយនេះគឺជាកម្មចដាដែលយើងឡើងទៅខាងលើណាហើយខ្លាំងស្វាចូលហើយបើយើងចង់ជិះទៅខាងលើភ្នំយើងទៅខាងនោះយើងទៅខាងនោះយើងឡើងយើងអាចយកឡានយកម៉ូតូឡើងទៅលើភ្នំបានតែប្រកាសថាប្រាំងស៊ីតែបើយើងចង់ដើរតាមថ្មើរជើងគឺយើងដើរខាងនេះដើរខាងនេះហើយនៅសងខាងចដាគឺសិតតែធាតអ្នកសម័យដើមសម័យមុនអេតោខ្ញុំថតលេងបន្តិចណាថតលេងបន្តិច
mình xong nhìn là xong khang và lấy những thọt mùi mùi sân hay giờ thiệp nè mùi mục sở điện nè mà ok thuở đội nhóm mì để cho nhóm đã rủ bao nhóm mà nên rủ vợ vợ và như đây có to tiền let's go bà dân tập vọt xâm rao mua tiền nha yeah. Lần này nhóm đo vọt xâm rao cứ nó sống nhà vọt cao hay vọt lệch vọt nùng trên vọt này vẻ vọt hía cứ sang sang sẽ nón nhóm thế sẽ nón nhóm được mì mì cái lại nó cứ cái lại đặt press ray được thiết để tầm sang xong thì ok nè tới phía bên kia cái thang cái thân ổn miên không ổn miên cái thân phòng thế ខ្ញុំនៅបោះដ្រូនមើលនៅខាងលើព្រោះយើងមកថតច្រើនដងអីអត់ដែលថតនៅខាងលើទេយើងបោះថតនៅលើម្ដង